Som truproti. Thank you.
អរគុណច្រើនអរគុណណាអរគុណជាពិសេសអរគុណអរគុណមែនតើហើយអរគុណច្រើននេះគឺជាល្ខោនខោលរបស់យើងដូច្នេះឈុតត្រង់នេះត្រង់បច្ចៈប្រាប់ថាសេដាគាត់ឲ្យមានក្បត់ចិត្តព្រះរាមទៅញ៉ែអញ្ញាយអីទេគឺគាត់ស្មោះសរដោយសារតែគាត់យើងព្រះគេមកធ្វើជាស័ក្តិសិទ្ធិបញ្ជាក់ថាភ្លើងមិនអាចដុតមនុស្សស្មោះត្រង់បាននោះឡើយអរគុណច្រើនជាមួយភ្លេងកម្មវិធីកំសាន្តផ្ទាល់ខ្លួននៅក្បែរអ្នកគ្រប់ពេល